រុនសួស្ដីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទរដ្ឋធាបាទនៅព្រឹកនេះដែរទៅផ្សារក៏ឃើញមានពូគេលក់ពូប្រលិតយើងហ្នឹងពូផលិតกับពូកាចាន់ទេខ្ញុំក៏អត់សូវស្គាល់ច្បាស់ដែរដោយសារឃើញគេលក់មើលទៅតំណងក៏ឆ្លៀតទិញចំនួន10000រៀលដើម្បីយកវាមកធ្វើម្ហូបធ្វើម្ហូបហ្នឹងបងប្អូនឃើញកាប់ផោងហ្នឹងគឺប្រហែលជាបើមិនឆាក៏បើមិនឆាក៏មិនឆាហ្នឹងបាទគឺឆាក្តៅម្រះព្រៅបងប្អូនអរគ្នាហើយយើងយកវាដាក់ទុកម្លែកហើយយើងហាន់គល់ស្លឹកគ្រៃគល់ស្លឹកគ្រៃយើងដាំពៀនផ្ទះហ្នឹងហើយមានអានេះស្លឹកក្រូចសើចហាន់វាដាក់ចូលក្នុងចាននេះទៅហើយនេះម្ដេងស្រុកខ្ញុំហៅម្ដេងហើយម្ទេសហើយភាសាច្បាស់លាស់ហ្នឹងគេហៅរំដេងហើយជាចុងក្រោយនោះគឺម្រះព្រៅហើយក៏ឆ្លៀតដាក់ខ្ទឹមសខ្ញុំដាក់ទាំងមូលហ្មងហើយក៏បេះវាបេះបកសម្បកវាចេញហើយមានខ្ទឹមក្រហម2មើល3មើលមកវាយខ្ទឹមសយើងដំខ្ទឹមសមកនេះកណាក៏ចេះឆាដែរដំខ្ទឹមសចិញ្ច្រាំវាឲ្យរអិតបន្ទាប់មកយើងរៀបគ្រឿងក្រៅវារួចអស់ហើយយើងទៅរៀបចំឆ្នាំងចាក់ប្រេងឆាចូលកូរវិតវាទៅបាទហើយដាក់គល់ស្លឹកគ្រៃម្ដេងម្ទេសស្អីនោះដាក់ចូលទាំងអស់រួចកូរវាទៀតទៅកូរវាហើយដល់ពេលអីវាអស់ហ្គាសហើយឆ្លៀតមើលទៀតណាដឹងតែអស់ហ្គាសហើយក៏លើកដាក់ដូរចក្រានថ្មីហើយក៏ដាក់ឆាចុះស្លាឡើងចាក់ទឹកផងអីផងដាក់ម្ទេសរួចកូរវិតចាក់ទឹកទៀតដាក់ម្សៅស៊ុបដាក់អីចូលរួចកូរវិតវាទៀតបងប្អូនហើយក៏ហើយរួចជាការស្រេចមួយចាននេះចំណាយពេលប្រហែលជាជិតកន្លះម៉ោងដែរការធ្វើការអីហើយក៏អរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបាទកុំភ្លេចជួយចុច Subscribe ហើយនិង Like Share មួយផងអរគុណ